បាទសូមគោរពជ្រាបសួរពុកម៉ែបងប្អូនបាទទាំងអស់គ្នាណាបាទសម្រាប់ថ្ងៃទី1ខែ7ឆ្នាំ2026នេះណា admin មានតម្រុយមកចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាទៀតណាបាទបាទមុននឹងឈានចូលទៅកាន់ការឲ្យតម្រុយបាទ admin ចង់នាំពុកម៉ែបងប្អូនបាទមកមើលតម្រុយ admin កាលពីម្សិលមិញតិចណាបាទបាទសម្រាប់តម្រុយ admin បាទពុកម៉ែបងប្អូនបាទលេខតូច admin ណាបាទ admin ឲ្យ65ហ្នឹងហើយ65បាទ65ចេញ66បាទម៉ោង4បាទខុសមួយលេខបាទបាទស្រាប់នេះបាទលេខតូច12 admin ឲ្យ12ចេញ21ប៉ុសេម៉ោង4បាទពុកម៉ែបងប្អូនបាទហើយលេខធំយើងអត់មានចូលទេពុកម៉ែបងប្អូនទាំងអស់គ្នាបាទលេខធំថ្ងៃនេះអត់មានចូលទេបាទបាទឈឺកបាទពុកម៉ែបងប្អូនបាទជាស្រ័យថ្ងៃនេះអត់មានរៀងឈឺកបាទបាទសម្រាប់ម៉ោង6បាទម៉ោង6 admin ចូលបាន12បាទចូល12ចំចំបាទលេខ12ណាលេខតូចយើងចូល12បាទបាទហើយ96 admin ណាបាទ admin ឲ្យ96បាទចេញ97ម៉ោង6បាទប៉ុស្តិ៍ A ណា97ខុសមួយលេខពុកម៉ែបងប្អូនបាទបើយកទៅចាក់ចុះឡើងអីប្រហែលជាត្រូវបាទសម្រាប់ admin ឲ្យរៀងត្រូវបាទត្រូវរៀងច្បាស់ច្បាស់ដែរណាតែខុសមួយលេខមួយលេខបាទពុកម៉ែបងប្អូនយកទៅលេងអីបានត្រូវបាទបាទសម្រាប់តម្រុយថ្ងៃហ្នឹងមានតែប៉ុណ្្នឹងទេបាទពុកម៉ែបងប្អូនទាំងអស់គ្នាបាទបាទមុននឹងឈានចូលទៅកាន់ការឲ្យតម្រុយបាទ admin ក៏សូមពុកម៉ែបងប្អូនបាទមើលវីដេអូ admin បាទកុំភ្លេចជួយចុចជាវក៏ដូចជាចុច like បាទដើម្បីបានទស្សនាវីដេអូ admin ធ្វើរាល់ថ្ងៃណាបាទជួយ follow ម្នាក់មួយផងបាទពុកម៉ែបងប្អូនបាទបាទឈានចូលទៅកាន់ការឲ្យតម្រុយណាពុកម៉ែបងប្អូនបាទបាទសម្រាប់ថ្ងៃទី1ខែ7បាទខែ7ថ្ងៃទី1បាទដល់75បាទ75 24បាទបាទ69មកគ្រាប់ទៀតបាទ75ជិះ75ហើយច្រឡំឲ្យ2ដងបាទ69បាទ82ហ្នឹងហើយ82បាទបាទសម្រាប់3លេខបាទ3លេខយើងក៏មាន2គ្រាប់ដែរបាទពុកម៉ែបងប្អូនបាទ3លេខ7 65បាទគ្រាប់ទៀតបាទ9 25បាទមាន2គ្រាប់បាទសម្រាប់លេខធំ3លេខហ្នឹងណាបាទសម្រាប់ខ្ទង់អូបាទខ្ទង់អូបាទ admin ឲ្យបាទអូ30បាទក៏ដូចជាអូ8បាទសម្រាប់លេខអូមាន2លេខហ្នឹងដដែលបាទបាទសម្រាប់លេខ admin បាទពុកម៉ែបងប្អូនបាទអាចយកលេខ admin ខាងក្រោមហ្នឹងណាខាងក្រោមហ្នឹងអាច call មក admin បាទ call មកបានបាទចង់បាន100បាទ call មក admin បាទបាទថ្ងៃនេះមានតែប៉ុណ្្នឹងទេបាទជួបគ្នានៅថ្ងៃស្អែកបន្តទៀតបាទបាទជម្រាបលាបាទពុកម៉ែបងប្អូនទាំងអស់គ្នាជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាហេងហេងបាទយកលេខ admin ទៅចាក់ណាបាទស្រឡាញ់លេខណាចាក់លេខមួយហ្នឹងពុកម៉ែបងប្អូនបាទបាទជម្រាបលាបាទពុកម៉ែបងប្អូនទាំងអស់គ្នាបាទជូនពរហេងហេងទាំងអស់គ្នាណាបាទបាយបាយ។